Jumni Swoha, this is CL. I'm super excited to be back in Cambodia again, this time for Vattanac, All-In Festival on November 26th, 2022. See you guys! ជាមួយនឹងសមាជិកនៅក្នុងកម្មវិធីវឌ្ឍនាអនឥនវេស្តិវលអាណិតនេះមួយនៃការសហការសកម្មភាពជាមួយបាទីកោដូចជាកម្មវិធីទាំងមូលគឺមានការចូលរួមយ៉ាងពិសេសពីកម្ពុជាដែលមានកិច្ចខិតខំ CL ផងដែរត្រៀមខ្លួនទៅក្នុងការស្វែងរកវិធីហើយនៅកុំភ្លេចចុចពីនេះចុចជាមួយលីងខ្ញុំក៏ដូចជាកម្ពុជាដែលអាចជំរុញស្រ័យខែផងនៅប្រទេសកូរ៉េ CL ផងដែរជួបគ្នាជាមួយពួកខ្ញុំទាំងអស់នេះណាបាយបាយជួបជាមួយនឹងការស្វែងរកវិធីហើយនៅកុំភ្លេចចុចជាមួយលីងខ្ញុំក៏ដូចជាកម្ពុជាដែលអាចជំរុញស្រ័យខែផងនៅប្រទេសកូរ៉េ CL ផងដែរជួបគ្នាជាមួយលីងខ្ញុំទាំងអស់នេះណាបាយជួបជាមួយនឹងការស្វែងរកវិធីហើយនៅកុំភ្លេចចុចជាមួយលីងខ្ញុំក៏ដូចជាកម្ពុជាដែលអាចជំរុញស្រ័យខែផងនៅប្រទេសកូរ៉េ CL ផងដែរជួបគ្នាជាមួយលីងខ្ញុំទាំងអស់នេះណាបាយជួបជាមួយនឹងការស្វែងរកវ